មកទៀតហើយថ្ងៃនេះគឺសេរីចាស់មក comeback វិញហើយគ្នាយើងហើយគឺមួយថ្ងៃនេះមកលេងឌូអញ្ចឹងណាពុកម៉ែបងប្អូនមកលេងពីរនាក់ All Pro ដែលយើងអត់តែស្គាល់សោះ អូចប់អត់ហើយចប់អត់ហើយ ហើយមកនេះគឺមានមកបាញ់មនុស្សឯគ្នាយើងគឺមកបាញ់ bot ហើយសំបីតាអ្នកពងយាយហ្នឹងក៏ bot ដែរគ្នាយើងហើយមកហ្នឹងមកគោលដៅគឺមកចុះ pick ហ្មងពុកម៉ែបងប្អូនអ្នកខ្លាំងគឺចុះតែ pick ទេហើយចាំមើលហើយខ្ញុំបាញ់បានប៉ុន្មាន kill នៅ pick ហ្នឹងហើយមនុស្សមើលទៅដូចមានតែ2នាក់ទេគ្នាយើង ហើយបន្ទាប់ពីយើងចុះមកដល់ដីក៏យើងបានរើសបានថងសុនមកដើមអញ្ចឹងណាគ្នាយើងហើយក៏ដើរបាញ់ enemy ហ្មងទៅហើយពេលដែលយើងរើសកំភ្លើងរើសអីបានពីរដើមអញ្ចឹងក៏យើងដើរបាញ់មនុស្សអញ្ចឹងណាហើយដើរចូលដើរឡើងក៏ឃើញសន្នឹបជើងដើរចូលដើរឡើងមានណាគ្នាយើងនេះមនុស្សនៅក្រោយខ្នងសោះចង់ទៅណាមើលអសរសាច់ហើយក៏ដើរចូលដើរឡើងក៏ឃើញអប៉ែនោះរត់ទៅណាឃើញអត់គ្នាយើងអ្នកខ្លាំងចោលភ្លាម2 kill តែ2 kill ហ្នឹងមានមនុស្សឯណា bot សតគ្នាយើង អញសួរឲ្យពេញសំដែងទៅឈួតមកឯងស៊ីមកស្បែកជើងកណ្ដាល ហើយបន្ទាប់ពីយើងនេះក៏យើងឃើញកំភ្លើងឃើញអីចឹងណាហាម្ដងហាមកជិះឡានដល់គ្នាយើងដល់ពេលចឹងទៅឃើញឡានអាប៉ែណាជិះឡានមកមានណាចាំការនេះក៏ធៀមថងសុនថំអីបាញ់ចឹងណាពេលវាហែកគ្នាគ្នាបាញ់មានត្រូវមកគ្រាប់សោះបន្ទាប់ពីយើង scope បាញ់ឲ្យត្រូវចឹងក៏អាប៉ែនេះចុះមកគ្នាយើងហីចង់រស់មិនចង់រស់ចង់ស្លាប់ហីបន្ទាប់ពីចាំអាប៉ែហ្នឹងកន្លែងគ្រាប់បីតកអាប៉ែហ្នឹងក៏ហក់មកហីខ្លាំងហ៎នេះចង់ខ្លាំងមួយសមត្ថកិច្ចអីធម្មតាធម្មតាទេគ្នាយើងហីធ្វើមិនយើងអ្នកខ្លាំងចឹងហី គិតអីក្នុងខ្លួនគិតអីក្នុងខ្លួនហា ហើយបន្ទាប់ពីយើងស៊ីសាកសពអាប៉ែនេះហើយក៏យើងដើរមកមុខអញ្ចឹងណាគ្នាយើងក៏ឃើញអាប៉ែនោះដាក់បីក្បាលមួយហាត់ងាប់មានណាបន្ទាប់ពីយើងបាញ់បីក្បាលហាត់ងាប់ក៏យើងដើររត់ចូលអញ្ចឹងងាប់បាត់គ្នាយើងហើយកន្លែងនេះភ្លេចផ្ដាច់ទៀតណាបន្ទាប់ពីយើងបាញ់អាប៉ែនេះហើយក៏ឃើញគេបាញ់គ្នានៅមុខរបស់គ្នាយើងហើយពីរបីនាក់ហ្នឹងសិតតែ bot ទេណាគ្នាយើងខ្ញុំចូលទៅសើ bot សិតហ្មងព្រោះឯទឹកដៃខ្ញុំវា bot ដែរ អូបានហើយបានហើយមិនបាច់និយាយច្រើនទេដឹងតែល្បីហ្មង បន្ទាប់ពីយើងឃើញ bot ចឹងយើងចាំការគ្នាយើងព្រោះឯសើ bot ហ្នឹងតែបាញ់ឲ្យឈ្នះទៀតលោកប្រាំចាំហ៎គ្នាយើងបន្ទាប់ពីចឹងហើយក៏យើងរះទៅនេះស៊ីក្បាលសតមកគ្នាយើងអើយកុំយកច្រឡំមកដាក់ម៉ូទៅគ្នាយើងហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរអ្នកគ្នាភ្លេចជួយ follow TikTok ខ្ញុំម្នាក់មួយផងហើយខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូ។